الحمد لله الحمد لله والصلاة والسلام على رسوله الأمين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. هتان مسلمين تان مسلمات فيكم لهرمان تيم لامني ត្រៃវលមតំកាហមតកេយយានិនតេថាបឡ័យឡៃមេរៀនត្រៃសិរោះអតជីវៈប្រវត្តិនបីមហមសឡឡោះអលៃវសឡាំគឺតែងតែអតំកោទីថ្ងៃអសបទូតែថ្ងៃអហានមានយល់ថ្ងៃចៅតែថ្ងៃទឹកតទៅពីម្លំនៃត្រៃបំពេញវើក៏យកថ្ងៃចៅថងថ្ងៃទឹកគឺត្រៃហៅបាទអូយានអ៊ីនសាអល់ឡោះមេរៀនតៃសិរះនប៊ីមូហាំម៉ាត់សលឡាហ៍អាឡៃហ៊ីវសឡាំទីតឡាំគីតាបរ៉ាវទតុលអានវ៉ារហ្វីស៊ីរ៉ាទីអាននប៊ីលមូខ្ទារអកានបតកែមេរៀនតៃទីម្លំនៃយានម្លំនៃទេមឺមេរៀនហាសាយូណានពូចចេកហូមូស្រីគីនតែនពុដោផងញូមឹងអាយ័តអាយ័តមឹងតន្តើតន្តើមឹងនបីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំយានិនមកសូតញូឡៃផងមូស្រីគីនគឺផងញូដោនបីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំមឹងតន្តើតន្តើសញ្ញាសញ្ញាគងបញ្ជាឡៃកាត់គឺជានបីតែនរ៉ស៊ូលของអល់ឡោះស៊ុបហានហូវតាអាឡាចាត់តាំងបែបយានិនផមូស្រីគីនគឺញូតែងតែដូនបីមហាម៉ាសឡឡោះអាឡៃវសឡាំអតោប៉ោហតូមគឺកៅអន្តោចចេកអន្តោមណកសាហងនបីមហាម៉ាសឡឡោះអាឡៃវសឡាំសូលាតអំបៃគេដើម្បីបលមិននបីមហាម៉ាសឡឡោះអាឡៃវសឡាំដើម្បីបឆ្នៅនបីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំតែនបឆាំងនបីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំយកកត្រៃហៅថៅប្រំតឡៅតឡៅម៉ៃឡៃផងញូតែងតែចចេកហ្នឹងនបីមហាម៉ាសឡឡោះអាឡៃវសឡាំទីពេលតឡៅតឡៅម៉ៃកងលោយកកំតែកៃហសានិនអតាហបាំងនិនគឺផងញោហូបតំកៅទីតឡាំមស្ជីដុលហារ៉ាមតទីប្លៃមកកះនិនតែនផងញោហូមឹកមស្វារ៉ាតែនពិភាក្សាកៅមកកាអតានហតៃម៉ៃផងញោក៏ហូបជូនហកាងមងផងញោណតោះនពីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំជូនហកាងមងកោមផងញោកងហោបំតាកងហោធនៈសក្លោមនឹងដើម្បីនំយេហោនពីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំតែញ្ញានងៃនពីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំគឺគាត់ព្យាយាមមឹកត្រាវទីងោពូចៃផ្តកងគាត់ដើម្បីគេដើម្បីចៃផ្តផងនឹងទៅជាលែនកូនយ៉ាវដល់តោះអកមាអល់ឡោះស៊ុបហានហូវតាអាឡាយានណាប៊ីមូហាំម៉ាត់សឡឡោះអាឡៃហ៊ីវសឡាំគឺគាត់អ៊ុសហា
សែងកពេលនឹងម៉ែគឺកូនពុតៃទីពេលដែលបោះកោមកតទីពេលដែលបោះផងមុស្រីគីនបដិសេធប្រឆាំងហង្កត់យកអល់ឡោះស៊ុបហានហូវតាអាឡាហ្វិរម៉ានឡាហ្វឡាឡាកបាគីអ៊ុននាហ្វសកអាឡាអាថារីហ៊ីមអ៊ីលឡាំយូមីនូប៊ីហាដាលហាឌីសអាសហ្វានទីណអល់ឡោះស៊ុបហានហូវតាអាឡាខានមងពូកងទុះតៃនប៊ីមហាម៉ាត់សលឡាហូអាឡៃហ៊ូសាឡាំតែសារពូទុះតៃនេះគឺអល់ឡោះស៊ុបហានហូវតាអាឡាខានឡៃفلعلك باكي عن نفسك فحال មកការប្រហែលជាហៅនឹងគឺបច្ចលាការគ្រប់ឯងហៅបើប្រណាសាគ្រប់ឯងហៅហងពូទុះតៃសូលទុះតៃគេទុះតៃទីងក់ហកេកងកុំកត់នឹងហោព្រមទុយអូទីងក់អកាកាងកងប្រឆាំងហងនបីមហាម៉ាត់សលឡាហូអាឡៃហ៊ីវ៉សាឡាំប្រឆាំងហងកូរអានកងជាវ៉ាហ្យូនបីមហាម៉ាត់អាវ៉ាហ្យូមងអល់ឡោះស៊ុបហានហូវតាអាឡាទុនមៃបាយនបីមហាម៉ាត់សលឡាហូអាឡៃហ៊ីវ៉សាឡាំយានញ៉ាផងមុស្រីគីនផងញោទៀមទីមងតន្តាតន្តាអាយត្តអាយត្តកងបញ្ជាក់ឡាយនប៊ីនេះគឺជានប៊ីទានរ៉ស៊ូលបែកងអល់ឡោះស៊ុបហានហូវតាអាឡាចាត់តាំងមេទីងោផងញោយ៉ាងនេះផងញោឡាយហៀបឡាយនប៊ីមូហាំម៉ាត់សលឡាហូអាឡៃហ៊ីវ៉សាឡាំបាហតុមហតុមតន្តាតានផោះតាំងផោះតាំងតានអាយត្តអាយត្តបញ្ជាក់ខានឡាយកាត់ជានប៊ីទានរ៉ស៊ូលកងអល់ឡោះស៊ុបហានហូវតាអាឡាបញ្ជូនមកបែកពុំមុស្រីគីនអតានអកានទុយអកានជឿទុយនប៊ីមូហាម៉ាត់សលឡាហូអាឡៃហ៊ីវ៉សាឡាំយានិនពុំមុស្រីគីនយកខាន់ហូមនប៊ីមូហាម៉ាត់សលឡាហូអាឡៃហ៊ីវ៉សាឡាំឡែបុយខានតានបែអតុមអតុមអាយ៉ាត់យករ៉ស៊ូលរ៉ស៊ូលតានប៊ីតឡាវតឡាវម៉ៃហូបែម៉ៃយកមូសាមងមួកជាស័តមូសាហ្នឹងគឺគាត់ហុកកែជឺតែញ៉ាននងាយមកោមសមូតតំតែអ៊ុនតាចំអ៊ុនតាបណែយតែញ៉ាននងាយនប៊ីអ៊ីសាអាឡៃសាឡាមកងគាត់អាចបតិវមយ័តវើណានយ៉ាងនោះផងមូស្រីគេញ៉ែមកាព្រះហើមឺអាយ៉ាត់ហាសាយោកាអល់ឡោះស៊ុបហានហូវតាអាឡាហូបងាយប៉ហងកងអល់ឡោះស៊ុបហានហូវតាអាឡាចាត់តាំងតែជូនម៉ៃជានប៊ីនប៊ីតែនរ៉ស៊ូលរ៉ស៊ូលតឡាវតឡាវម៉ៃយានិនផងមូស្រីគេនផងយោស្មានឡេហ្គលការ៉ស៊ូលនឹងគឺតែមួយជាតអតោសញ្ញាលក្ខណៈលក្ខណៈពិសេសអតកាលពីហានកងផងយោកលសាអង្គហកិកងផងយោខិនមណឡេកងនប៊ីនប៊ីនឹងខិនយានិនផងយោស្មានឡាអល់ឡោះស៊ុបហានាហូវតាអាឡាបុយពួកជាសាន់នឹងប៉ហ្គលហ្គលនប៊ីតែនពួកជាសាន់នឹងគឺហ្គលហ្គលនប៊ីខិនញាកិក្ដាស់ក៏ចឹងដែរព្រោះតែផងគាត់ខិនយានិនផងយោផងកូរ៉ាសផងមូស្រីគីនផងកងប្រឆាំងនឹងគឺផងយោស្មានឡេ
លេយានិនអមកាផងយូកោស្នាដោនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសឡាំស្នាដោញ៉ៃយីប៉ៅព្រៃនប៊ីមហម្មសាឡឡោះអាឡៃវ៉ាសឡាំង៉ាក់ចសហ្វាណិនជាមឹកផងយូស្នាឡែបើសិនជាហើយនឹងអះអាងគ្រប់ឯងហើយនឹងជានប៊ីពាក់យានិនព្រែហើយញ៉ាក់ប៉ៃចសហ្វានេះង៉ាក់ព្រៃជឹងជាមឹកអតៅពេលចើនឹងញឹកពែហូពេលចើនឹងញរំកិលនៅពីកាយហូតែនយនឹងកាយអន្តោខេអន្តងាយពេលមកកាសគឺញឹកជាហូទ្រាប់អាយឡូដោយសារហូមឺយនឹងហើយងាក់ណោះតែនហើយងាក់ពេលតតទីផ្លែមកកាសនេះងាក់ពេលហូអេកងដូចទីផ្លែមកកាសយានតែថាយលំកាសគឺជាផ្លៃកងហ្វុនកញ្ញាអហោតបបតៅតែនហោអេហោពងុនគេកលពីយកការផ្លៃតៃអូយានហ្នឹងផងញោកិនឡែអាបើសិនជាហើយជាណពីពៈហោមុជាសិតពៈហើយងាក់ព្រៃមកកាសនេះហោចឹងជាអេកងដូចតែនយានហ្នឹងគេហើយបាហតិវបាហតិវមកកែមកកោហើយតឡាវតឡាវម៉ៃដើម្បីគេដើម្បីព្រាយផងកាត់ទំពីនឹងអៀបបោះលែកហើយនឹងជារ៉ាស៊ូលពេយានអល់ឡោះស៊ុបហានហូតាអាឡាហ្វីរម៉ានឡាវកាលូលាននូមីណាលកាហាត់តាតាហ្វជូរឡាណាមីណាលអរឌីយ៉ានបូអានៅអល់ឡោះស៊ុបហានតាលាខានបងផងមូស្រីគីនឡែកផងយោហំយ៉ែឡែកផងកៅនេះគឺហោជឿហោតុយហឺអល់សែងកើបេះតាលហៅបាតពៈមងលោកមកកាសនឹងមតែកអេមណែឡែកមតែអេអេយ៉ៅតពៈមងលោកប្រកាសនឹងអោតកូនលណាជិនណតានមិននខីលវអ៊ីណប៊ូហ្វទូហ្វជីរលអិនហារខខិលាលហាតហ្វជីរយានកាន់តដានអូខេគឺផងញោស្នើបាណពីមហមសលឡោអាឡៃវសាឡាមឡេអតៅហើយងាក់ព្រៃហូបើនហូលម៉ាតែនបើនតពាំងបៃជូតែនបត់ពាក់ទីតឡាំបើនហ្នឹងគឺមតែអេកងដូចមតែអេកងដូចតែនហុកកាន់ទៅដែរណូខេផងយល់ហើយអូទូស្គីតសម៉ាអាកម៉ាហ្សាអឹមតអាឡៃណាគីសាហ្វាផងបុស្រីគិនញូដោមកនៅពីមហាម៉ាក់សាឡឡោអាឡៃវសាឡាមឡែបើហើយហូបមួយជាសិតពេលហ្នឹងងាក់ប្រៃលងីនឹងជុះហាដុំហាដុំម៉ែយកកាហើអះអាងអតស្មែនហ្នឹងកិនទៅដល់ហ្នឹងអូខេអោតេទីយាប៊ីឡាហ៊ីវលម៉ាឡាអ៊ីកាទីកាប៊ីឡាញូដៃនៅពីមហាម៉ាក់សាឡឡោអាឡៃវសាឡាមមើអល់ឡោះព្រៃបើហឺនព្រៃផងយកបោកតែម៉ាឡាអ៊ីកានព្រៃម៉ាណាឡេព្រៃម៉ាឡាអ៊ីកានព្រៃអល់ឡោះតែម៉ាឡាអ៊ីកានព្រៃផងយកបោះបុកតលតែហុកកាន់តែដែរណានអូខេផងយកឡៃអូយកូនូឡាកាបៃតុនមិនហ្សូហ្រូហ្វិនអូតរកាហ្វិសសម៉ាអាវលាននូមីណាលីរុគីយីកាហាត់តាទុនាស៊ីលអាឡៃណាគីតាបាននករ៉ូقل سبحان ربي هل كنت إلا بشرا رسولا
យានណោកាន់តែណានអូខេអញូបោះលោកនប៊ីមហមម៉ាត់សលឡាហ៍អាឡៃហ៊ីវសឡាមកាន់យានអផងញូលេយានហៅងាក់ងាក់សាំងមឹសហៅងាក់សាំងមឹសអតៅហៅឌីណទីងកលងីឌីណមងកលងីដែលនប៊ីមហមម៉ាត់សលឡាហ៍អាឡៃហ៊ីវសឡាមឌីងកលងីយ៉ាឡេនប៊ីនឹងគឺជានប៊ីរបស់អល់ឡោះស៊ុបហានាតាអាលជូនអតៅចាត់តាំងមកពេលតែនផងកៅហូជឿទីពួកដីហឺអសហេងកើបែហៅប្រគុណមេប៉កៅនឹងគីតាបកូរអានវាយផងកៅនឹងបែយានណអល់ឡោះស៊ុបហានាតាអាលប្រដៃណាប៊ីមហមម៉ាត់សលឡាហ៍អាឡៃហ៊ីវសឡាមនិយាយណប៉កំណវើឆ្លើយតបណប៉ផងណវើលេកុលស៊ុបហានារ៉ាប៊ីហលគុនទូអ៊ីឡាបាររ៉ាស៊ូលយានអល់ឡោះស៊ុបហានាតាឡាខានណប៊ីលេបួយហៅចបបបើហឺលេណប៉ផងញូវើលេស៊ុបហានារ៉ាប៊ីហជីសអាតយកកៅហលគុនទូអ៊ីឡាបាររ៉ាស៊ូលទីហូកាន់អូកៅនឹងមលេងកាន់តែជាមនុស្សសែកងអល់ឡោះស៊ុបហានាតាឡាចាត់តាំងម៉ែមិនយានផងយកទំពីកៅខោបហឺនណប៉ណប៊ីមហម្មសលឡាហ៍អាឡៃហ៊ីវសឡាមឡាយយះឡាណប៊ីមហម្មសលឡាហ៍អាឡៃហ៊ីវសឡាមបាហតុមហតុមតន្តើហតុមតុមសញ្ញាហតុមតុមវជាសត្វនមៃហៅគឺផងយកអកាន់ត្មៅទីតឡាមអកមៃអ៊ីស្លាមផងយកអកាន់ជឿអល់ឡោះស៊ុបហានាហ៊ូវតាអាឡាផងញោអកានទុយនប៊ីមហម្មត់សលឡាហ៍អាឡៃហ៊ីវសឡាមតតពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហូមយេខានវើលេហើយបានលេខាននប៊ីមហម្មត់សលឡាហ៍អាឡៃហ៊ីវសឡាមលេវឡោប៉ុនហើយមើម៉ៃហៅយកកាហាគីកងផមមូស៊ីរីគីនិនញូស្នាញូដោនិនក៏ផងញោហូជឿហើយអូកែអល់ឡោះស៊ុបហានាតាឡាហ្វីរម៉ានលេوأقسموا بالله جهد أيمانهم لئن جاءتهم آية ليؤمنن بها قل إنما الآيات عند الله وما يشعركم أنها إذا جاءت لا يؤمنون من أن يلائتان فهم مشركين فهم يجاء سمبه عن الله سبحانه وتعالى عن បាក់បាក់ហោះច្បាស់ឡើយឡើយផងញោអាកាន់ជឿហើយពេលឡើយនប៊ីមហម្មត់សលឡាហ៍អាឡៃហ៊ីវសឡាមបាអាយិតម៉ៃបាមុជីសាត់ម៉ៃបាតាន់តើណាត់ម៉ៃយានណអល់ឡោះស៊ុបហានាតាអាឡាកោហូខានបាក់នប៊ីមហម្មត់សលឡាហ៍អាឡៃហ៊ីវសឡាមឡើយគុលអិនណមលអាយាតឥនតឡាហើយខានណប៉ផងញូវើវ៉ៃឡេស្ពែប៉េអាយ៉ាត់អាយ៉ាត់តាន់តើតាន់តើនឹងគឺទីស៊ីស៊ីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាវម៉ាយុសអ៊ីរគុមអានណាហាអ៊ីដាជាអ៊តឡាយូមីនូនយានអល់ឡោះស៊ុបហានាតាឡាខានឡេទៀនផងហើហូថាអូមែនឡេស្ពែប៉េហើយពេលឡៃអាយិតនឹងមេតាលពៈនឹងគឺផងញូហូជឿអមែនផងញូជឿផងញូដោ
អន្តោខេអន្តោផងពុបឆាំងនៅពីមហម៉ាសាឡឡោះអាឡៃសាឡាំតតពីហើយពេលអាយ៉ាត់មេតាលពៈហ្នឹងគឺអញ្ញោជាយានេះគឺជាតបៀអាត់នេះគឺជាទំលាប់អាហ្គានកងប្រឆាំងហងសុនណះនៅពីមហម៉ាសាឡឡោះអាឡៃហ៊ូសាឡាំគឺផងញោតាំងតែដកផោះតាំងយានីផោះតាំងយទេអន្តោខិនខ្តើយ៉ាងកំបានទុយសុនណះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំតែនវ៉ឡោប៉ុនយ៉ាងកំបានទុយសុនណះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំបែផតាំងបែទិសសហេះម៉ៃហតៃម៉ៃផងយោចាប់ដើមតាវីលនៅគឹងកាយកែលែហតិនេះម៉ាណាយលីម៉ាណាយទេយានានយ៉ាងកំញុបិឆាំងហងនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំតែនសុនណះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំណានគឺផងញោទាស់ចលែនទាស់ប្រឡោះកិច្ចមឹងយើងពាក់មិនណាយ៉ាលែមឹងកាប់ប្រត់រហូតយានានអល់ឡោះស៊ូបហានាហូវតាអាឡាមិនណាលែនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំក៏ដកអល់ឡោះស៊ូបហានាហូវតាអាឡាតែមិនភូមិមុស្រគីនដោយានិនផ្លោះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំក៏ដោអល់ឡោះស្បានូតាអាឡាពួកឯបហឺនភូមិមុស្រគីនហកេកំផងយោដោតែនស្នើនឹងដើម្បីគេដើម្បីសង្ឃឹមលែកផងយោថ្មីអ៊ីស្លាមមកកែជីប្រីលអាឡៃហ៊ូសាឡាំក៏ហុំឯទោះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំតែនប្អាយនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំប្លេកូសូលប្លេសរបស់គេជីប្រីលផ្ដាយនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំប្លេសរបស់គេប្លេសរបស់ឡាយទីអន្តរាអល់ឡោះស៊ុបហានហូវតាអាឡាបអហឺនអាយ៉ាត់អាយ៉ាត់ទីងក់ផងញោកងហកេកងផងប្រឆាំងហោស្នាតែនដោនឹងហាពីនឡាយផងញោបោះអាយ៉ាត់អាយ៉ាត់តន្តើតន្តើនឹងផ្លោះតែនហតាមៃផងញោតោតប្រឆាំងគឺអល់ឡោះស៊ុបហានាហូវតាអាឡាអកាន់ចេអាហ្សាបតបផងញោអកាន់ក៏បណាសាណបផងញោផងស្ផាត់ផកកាំងយានិនតែនទីអន្តរាអល់ឡោះស៊ុបហានាហូវតាអាឡាបើបបាំងតោបាត់តែនពូហពូរ៉ាហ្មានយានិនក៏មើលបន្លាយជីប្រីលមៃសូនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំតែប្អាយនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំប្លេសហ្គោះមើហកេកងផងញូហោដោហោស្នើនប៉ះនប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំកាន់បោះអាយ៉ាត់អាយ៉ាត់តែនផោះតាំងតន្តើតន្តើនោះតែនហាពីនឡៃផងញូបោះប្លោះយាតោតែកូហ្វូរតោតែប្រឆាំងគេគឺអល់ឡោះស៊ុបហានាតាឡាអកាន់ចេអាហ្សាបនប៉ះផងញូអតោអល់ឡោះស៊ុបហានាហូវតាអាឡាបើបាំងតោបាត់តែនរ៉ាហ្មានបើផងញោយានិនមើលបន្លាយតនេះយានិននប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំក៏ហសបដាឡៃគឺមើលបើបាំងតោបាត់តែនរ៉ាហ្មានមិនអល់ឡោះស៊ុបហានាហូវតាអាឡាយានិននប៊ីមហម្មាត់សល្លឡោះអាឡៃហ៊ូសាឡាំនិតនបអុមម៉ាកាត់ហុកខាន់ប្រែអល់ឡោះស៊ុបហានាហូវតាអាឡាបបណាសាយកអ៊ុមម៉ាតឡាវតឡាវម៉ៃអូតៃអ៊ូឡាអ៊ុមម៉ាតឡាវតឡាវម៉ៃហាពីនឡៃផងញោហូទុយអូមណឡាហូទុយនប៊ីតានរ៉ូសូតឡាវអូ
ទីពេលដែលបោះហុចចាស់ទាំងតន្តើទាំងសញ្ញាសញ្ញាមកយើគឺផងកើតតែងតែដកអល់ឡោះស៊ុបហានវតាអាឡាពុយបបណាសាណបផងអ្កាអ្កាកងប្រឆាំងថាតាពីពួករ៉ហ្មាននប៊ីមហាម៉ាសឡឡោះអាឡៃវសឡាំនប៊ីមហាម៉ាសឡឡោះអាឡៃវសឡាំលេះវ៉ះពុយអ៊ុមម៉ាស់ទើយហងបបាំងតោបាតែនបបាំងរ៉ហ្មានមឹងអល់ឡោះស៊ុបហានវតាអាឡាយានានទីពេលដែលនប៊ីមហាម៉ាសឡឡោះអាឡៃហ៊ីវសឡាំវ៉ះបបាំងតោបាតែនរ៉ហ្មានប្រៃអ៊ុមម៉ាស់កាត់អល់ឡោះស៊ុបហានាហូវតាអាឡាក៏ហុបធួនអាយត់អន្តោឆ្លើយតបអន្តោចវបណបផងមូស្រីគីនណបផងគង់ប្រឆាំងហងពូតាវ៉ាណាប៊ីមហាម៉ាសឡឡោះអាឡៃវសឡាំណឡេកគុលស៊ុបហានារ៉ាប់ប៊ីហាលគុនទូអ៊ីឡាបាឆារ៉ារ៉ាស៊ូលាអល់ឡោះស៊ុបហានាតាឡាក់ទួនអាយត់នេះដើម្បីពេលណប៊ីមហាម៉ាសឡឡោះអាឡៃវសឡាំឆ្លើយតបណបផងមូស្រីគីនលេវើម៉ាម៉ាត់បើហើយលេណបផងយោលេស៊ុបហានារ៉ាប់ប៊ីហាជីស្អាតយោប៉ោកៅហាលគុនទូអ៊ីឡាបាឆារ៉ារ៉ាស៊ូលាទីមតោម៉ាឡាត់ម៉ាណានយោលេទីហុកខានអូកៅនឹងម្លៀងកាន់តាជាមនុស្សសែគងអល់ឡោះស៊ុបហានាតាឡាជូនម៉ៃមិនម៉ាជូនម៉ៃជារ៉ាស៊ូលយានានហុកខានយានានម៉ាណាឡេគឺកៅហូតែមួយជីសានគេអកងពួកកោសាកៅនោះគឺម្លៀងកាន់តែអល់ឡោះស៊ុបហានាហូតាអាឡាយ៉ាងពួកកោសាតែមួយជីសានទៅពីនោះគឺញុខាសអន្តអល់ឡោះស៊ុបហានាហូតាអាឡាវឡៅពនណប៊ីតឡៅម៉ៃហូមួយជីសានម៉ាណាយ៉ាលេយកណប៊ីមូសាអូខេជឺអតណប៊ីអ៊ីសាអាឡៃសឡាមបតិវអមយត្តកំតៃប្លោះនោះគឺសិតតែម៉ែមកអល់ឡោះស៊ុបហានាហូវតាអាឡាមិនបងកើតគឺហោហកោសាអោយះឡែអល់ឡោះស៊ុបហានាតាអាឡាអបៃជាងជាយានានអូនានតែនយានានកៃអល់ឡោះស៊ុបហានាហូវតាអាឡាអូខានកែឡៃហាពីនឡៃអល់ឡោះស៊ុបហានាហូវតាអាឡាបាហឺនណបផងញោមឹងហកេអកេកងផងញោដោមណលែផងមូស្រីគីនស្នើនោះគឺផងញោហូជាអកងញ៉ាវឡោពនញោវឡោពនផងញោអច្ចសម្បះពលលែផងញោអកានជឿអាពៀនឡៃណប៊ីមហាម៉ាត់សឡឡោអាឡៃវសឡាំមើអាយ៉ាត់ម៉ៃក្ដេះអល់ឡោះស៊ុបហានាតាអាឡាហ្វីរម៉ានឡៃវឡោអានណាណាណាអ៊ីឡៃហ៊ីមុលម៉ាឡាអ៊ីកាوكلمهم الموتى وحشرنا عليهم كل شيء قبلا ما كانوا ليؤمنون الا ان يشاء الله يا الله سبحانه وتعالى كان في ايت لما ين الى تن ولو بون كاو بتون ملا الله سبحانه وتعالى بتون نبا فونج نو نبا فون مشركين نن ملائكه تن អមព្រះនបីមហាម៉ាសឡឡោះអតែនអមមយ៉ាត់នន់មយ៉ែណបផងញោមណាញ់លេអព្រះនបីមហាម៉ាសឡឡោះអាឡៃវសឡាំបាទីវមយ៉ាត់អ្កាំងកំតៃណប្លំយ៉ាងផងមូស្រីគីនវើតែនតំផងញោតុងពីកណែវផងមូស្រីគីននន់វឡាពនអល់ឡោះស៊ុបហានូតាឡៃញាក់គឹងតុងពីននន់កងផងមូស្រីគីនស្នើតែនដនឹងក្ដេះ
มากานูลิยุมินูอิลลาอัยยะชาอัลลอฮ์คือพวกมุชริกีนนั้นคือหัวเชื่อของยะมะเลงกันแต่อัลลอฮ์ซุบฮานะฮูวะตะอาลาคันแต่อัลลอฮ์ซุบฮานะฮูวะตะอาลาฟิรมานแล้ววะลากินนะอักษรฮุมยะชะดูนแต่พี่โลพองยะนั้นคือจะฮัลฮะตาอูยะนั้นอัลลอฮ์ซุบฮานะฮูวะตะอาลาคันฮะโลโลอายะตกายนับแปะพองโยเลยว่าเราอัลลอฮฺสุบฮานะฮูวะตะอาลาทุนฮักเกะกงพองโยดอกคือพองโยต่อตายเฮาอีแมนชื่อนับแปะอัลลอฮฺสุบฮานะฮูวะตะอาลาอกงยันนั้นอัลลอฮฺสุบฮานะฮูวะตะอาลาเท่าอัลลอฮฺสุบฮานะฮูวะตะอาลาเท่าและพองมุชริกีนนั้นคือพองโยอาการเราอิมานจีนะปะอัลลอฮ์ سبحانه และ تعالى ต่อได้กันแล้วยันอัลลอฮ์ سبحانه และ تعالى ก็เป็นอาศัยเอาอัลลอฮ์ سبحانه และ تعالى ก็เป็นยี่เปิลไรพองโยนี่คือสุนนะเราบอกอัลลอฮ์ سبحانه และ تعالى กองติมตาอัสไลแตนอุปะยันพองมุชริกินติเปิลไรพองโยดอกสนามังนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมมังฮะตุมฮะตุมตันตะแต่ตะปีนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมฮุอาจมึตันตะตันตะนั้นปะฮึนนะปะพองโยยะนั้นพองมุชริกีนอิบอเลนี่คือจิจรานี่คือจิมะชุบไอฮะซาของแซมของไอกะเถนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมฮุยะนั้นพองโยก็จับดำพักได้วสีลัดอาตามาชุบไม้ในกล่องพองโยสังแกเลยเป็นไรพองโยโดอายัดอายัดเมื่อนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนี่คือไอ้ปักตะไอ้เปื่อยมุฮัมมัดนี้โยฮกอซาโอโยลมันยันนั้นโยไอ้ไรพองไถ่แต่โยนันไงอยากเป็นลูกเสียบโอเลยนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนั้นจิมด้วยกงลาวถ้าตำเยตสอตสายมันยันนั้นพองโยก็จับดำตัวจำเฮียนติดตัวมันเลยจำเฮียนไกลเกออันโตโดนปีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมโดเกสู้เลยโดเกพองโยเลยตาหึมแต่ยัดเกแต่ตันเตอเกแต่สัญญาเกกงยะเปยพงกาวเท่าคืนและเปะเปะเฮานั้นคือจีรอสูรบะอัลลอฮ์สุบานุตะละเปะยันเปยไหมก็ย้อนโยเท่ามึงแต่แล้วเลยหากเกะกงพงโยดอเฮานั้นคือนบีแต่เปะไม่เฮาแสงสอยันพงโยเลยนั้นจำไปดอกเฮโลดอกแต่ฮาซาอิจัดฮาซาอิจัดฮาซาสัญญากงมันเจและนบีนั้นคือจีนบีกงอัลลอฮ์สุบานุตะละจูนมาเปะมาแก่นบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมก็ละกาวดออัลลอฮ์ซุบฮานะฮูวะตะอาลาเปิดประหื้นอายัดอาซานะปะพองมุชริกีนนั่นมาแก่อัลลอฮ์ซุบฮานะฮูวะตะอาลาก็ประหื้นอาซาอายัดซูเราะห์อายัดนั้นเกคือตละแอบแลนจึงตัวคืออัลลอฮ์ซุบฮานะฮูวะตะอาลางะเปิดแอบแลนนั้นตละจึงตัวหาปะนะคือตอติงโกเจเจอบีอบีกุบัสแต่นับปนะแกคือตอลปิกไก่แสงเกอพองมุชริกินคืออิบอกตุปิกาวฉะนั้นที่เป็นนั้นอรสุลลอฮิสัลลัลลอฮุอะลัยฮิวะสัลลัมก็ห่มเย่นับปะพองมุชริกินเลยพองก็อิบนั่น
ជាកៀវនោះជាអាយត្តបញ្ជាក់ដែលកៅនោះជារ៉ាស៊ូលតេណាប៊ីតែនទីពេលអលផងរ៉ូសបោះយានន្លោះអានិលបោះច្បាញ់ទូនោះផងញោក៏តកដឹងយានន្លោះអានិលផងញោតកដឹងគេនិយាយគេតែតពីផងញោថូអ៊ីម៉ានជឿណាប៉ាណាប៊ីមហម្មាសលឡោះអាឡៃវ៉ាសឡាមអកងហូទុយណាប៊ីអកងយានន្លោះនិយាយកណៃប្លោះយលេកាំងកប្រឆាំងនោះជួការញុដអលហាកខាន់ហៅតលីលានីតលីលានតតេពីហាពៀនឡៃកំពេតលីលមិនប្លោះយគឺញុចាប់ដំតាវីលនៅគង្គិកាយយានទៅចាំប៉ាំងឡេតាផងកូរ៉ាសផងមូស្រីគីនផងកងកងប្រឆាំងនៅផងនៅពីមហាម៉ាក់សលឡោះអាឡៃវ៉ាសឡាមកងផងញុស្នើខាន់ហៅតលីលខាន់ហៅសញ្ញាខាន់ហៅមូជីសាតផងនៅពីមហាម៉ាក់សលឡោះអាឡៃវ៉ាសឡាមកងបញ្ជាក់ឡេណាប៊ីនឹងគឺជារ៉ាស៊ូលតែណាប៊ីគង់អល់ឡោះស៊ុបហានូតាអាបជូនមកពេលអល់ឡោះស៊ុបហានូតាឡាបើបោះញ៉ាតែតពីផងញោតតោជាអំទុយណាវើផងញោឡែកបើថាហើយទុយណាវើផងញោឡែកនេះគឺជាសិហិរគង់អនុអាប៊ីកັບសាមែនហើយណាប៊ីមូហាម៉ាត់សល្លាឡោះអាឡៃវ៉ាសឡាមញ៉ាណផងយោដែច្បាស់យើមូហាម៉ាត់ហុចសិហិតមិនបាក់ផងកែយើញ៉ាណមតាសៅកាំងលកែនឹងលែកមតាសៅកាំងលកែនឹងក៏និយាយលែកស្ពែប៉ែយើយ៉ាស់លែកមូហាម៉ាត់នឹងយុចសិហិតផងហើយមកកែមូហាម៉ាត់នឹងគឺញោះអាចសិហេតមនុស្សទៅពីហោយានានអ៊ីវទេសួរយ៉ាងកាយកែយបាយយ៉ាងកាយបោះអតាអូឬក៏បោះតាផងថ្ងៃយានានជាកសួរកោសួរកាន់ទៅពីយានានផងយ៉ាងកាយផងក៏រស់កាយកាយក៏ជបលើគឺបោះផងផងលិនក៏ហូបបោះយកកោហើយក៏ប៉ុន្តែទូនានយតលីលផតាំងច្បាស់ឡែកទូនានយក៏ផងក៏រ៉ូសតតាអតុយណាប៊ីមូហាម៉ាត់សល្លាឡោះអាឡៃវ៉ាសឡាមអូខេម៉ានហើយញ៉ែផងញោគឺតុយហាវ៉ានហ្វស៊ូផងញោវ៉ានប៉ុនច្បាស់ទូនានគេយានអ្កែអ្កែងកុកតុយហាវ៉ានហ្វស៊ូកងញោហូតាំងចិត្តលែកញូនឹងអកាន់ទុយហកិកងបែអកងញូតាំងចិត្តលែកញូនឹងអកាន់ទុយកូរ៉ានទាំងសុនណះណាប៊ីមូហាម៉ាត់សល្លាឡោះអាឡៃវ៉ាសឡាមអូវ៉ាឡោពលមឺដលីលមេឡូតឡៃក្ដាកពងញូជាអើយតែតពីគេងកងខាន់ទុយវើយកអស់ដលីលច្បាស់ហាសាគឺគេងទុយទឹកយានានីគឺជាចរិតអតតពីអអង្គងកងប្រឆាំងហងសុនណះណាប៊ីមូហាម៉ាត់សល្លាឡោះអាឡៃហ៊វ៉ាសឡាំយានអ៊ីនសាអល់ឡោះតែកានតាមកៅមេរៀនកណៅកណៅកែតែនមេរៀនកណៅតែនិយាយមកយើងអលអ៊ីស្រាវ៉ាលមីរ៉ាចណាប៊ីមូហាម៉ាត់សល្លាឡោះអាឡៃហ៊វ៉ាសឡាំយានម្លាមនេះតែលកៅស្លាស់ដេនីកាតែនតែអកានតាមកៅពេលរៀនកណៅកណៅកណៅកែអ៊ីនសាអល់ឡោះយានលលកៅស្លាស់
وصلى الله على نبينا محمد.